្ងាពិធីការនីសុភកុសមារត់ពេញឆាកក្នុងកម្មវិធីកំសាន្តមួយគណៈដែលលោកដៃចំប៉ាសាត់ចម្លែកប្រិមិត្តជាច្រើនប្រកាសជាដឹងហើយនៅពិធីការនីសម្បោសំនួនវោហាសាទគឺកញ្ញាសុភ័ក្រកុសមារួមជាមួយនឹងភាពកំផ្លុកកំផ្លែងដល់ប៉ិនប្រសពរបស់អ្នកនាងនោះហើយកាលពីពេលថ្មីថ្មីកន្លងទៅនេះនាងបានចូលរួមលេងកំសាន្តដើម្បីឈ្នះលុយក្នុងកម្មវិធីមួយរបស់ស្ថានីយ៍ទូរទស្សន៍ PNN ដោយឡែកកម្មវិធីនោះមានឈ្មោះថា Freshy Winner ហើយកាលពីថ្ងៃទី2ខែតុលាឆ្នាំ2020ម្សិលមិញនេះតាមរយៈវីដេអូរយៈពេលជាង2នាទីដែលបង្ហោះនៅលើគេហទំព័រពី Facebook Juice Pressy គេសង្កេតឃើញថាកុសមាធ្វើការលូកដៃចូលប្រអប់មួយដើម្បីធ្វើការទស្សន៍ទាយថានៅក្នុងប្រអប់នោះជាសត្វអ្វីពេលនោះគ្រាន់តែលូកដៃដំបូងកុសមាមានអារម្មណ៍ភ័យខ្លាចថិតក្នុងទឹកមុខនិងកាយវិការមើលទៅគួរឲ្យអស់សំណើចខ្លាំងណាស់ហើយពេលនាងយកដៃស្ទាបប្រកាសក្នុងចិត្តថាក្នុងប្រអប់នោះជាសត្វពស់ធ្វើឲ្យនាងរឹតតែភ័យស្រែកស្ទើរបែកអាកាសទៅហើយជាក់ស្ដែងលុះពេលពិធីករលោកប៉ែនចំរងលូកដៃយកសត្វពស់មកទៀងទាត់ចម្លើយរបស់កុសមាឃើញថាជាពស់មែនហើយកាន់វាមកបន្លាចលេងធ្វើឲ្យកុសមាស្រែករត់អើលពេញឆាកតែម្ដងមិនថាតែកុសមានោះទេសំបីតែពិធីការនីនៅទីនោះក៏នាំគ្នារត់ភ័យខ្លាចចំពោះសត្វពស់នោះដែរដែលធ្វើឲ្យទស្សនិកជនទប់សំណើចមិនបានចំពោះការធ្វើទឹកមុខរបស់កុសមានិងភាពកំផ្លុកកំផ្លែងរបស់នាងដើម្បីទទួលបានព័ត៌មានថ្មីៗកុំភ្លេចចុចពាក្យ Subscribe រូបកណ្ដឹងរួចជ្រើសរើសយកពាក្យ All